គុណម្ចាស់ញាតិញោមក៏បីបានពិចារណាតាមព្រះពុទ្ធដីកាដែលព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីទោសរបស់កាមនឹងមានច្រើនណាស់ទោសរបស់កាមណាទេណាឧបមាដូចជារាងឆ្អឹងដែលអ្នកដែលឆ្លៀសនៅក្នុងជាយកសាច់គោណាជាយកសាច់អស់នេះនៅសល់តែរាងឆ្អឹងប្រឡាក់ឈាមប្រឡាក់សើមតិចតិចហ្នឹងបោះចោលទៅក៏ស្ងួតទៅក្រៀមក្រោះទៅសត្វសំណក់ហ្នឹងក៏បានទៅពំយកឆ្អឹងហ្នឹងមកអង្គាមក្រើតទៅបានឆ្អែតទេទេណាបានឆ្អែតទេនេះជាសេចក្តីឧបមាដល់កាពះតណ្ហាណាទេណាគឺមិនបានឆ្អែតដូចជាសត្វសំណក់អង្គាមឆ្អឹងខំប្រឹងទៅបានរិចថ្មិញសំណក់រិចថ្មិញអង្គាមទៅហើយអត់បានឆ្អែតពេញពោះទេប៉ុន្តែដែលដឹងថាឆ្ងាញ់ហ្នឹងព្រោះចេញទឹកមាត់មកសត្វសំណក់វាចេញទឹកមាត់មកវាទៅប្រឡាក់ឆ្អឹងហ្នឹងតិចតិចទៅក៏លេបទឹកមាត់ខ្លួនឯងហ្នឹងទៅវិញទៅរឿងសុខវេទនាដែលកើតឡើងតាមផ្លូវភ្នែកតិចជាមកខណាតកាយចិត្តនេះណាទៀតណាព្រោះអាស្រ័យផាសៈជាបច្ច័យខាងក្នុងទៀតព្រោះអាស្រ័យចក្ខុសម្ផស្សវេទនាក៏សោយរូបជាអារម្មណ៍ព្រោះអាស្រ័យសោតក៏សម្ផស្សវេទនាក៏សោយសម្លេងជាអារម្មណ៍ព្រោះអាស្រ័យឃាននៅសម្ផស្សវេទនាក៏សោយក្លិនជាអារម្មណ៍ព្រោះអាស្រ័យជីវហាសម្ផស្សវេទនាក៏សោយរសជាអារម្មណ៍ព្រោះអាស្រ័យកាយសម្ផស្សវេទនាក៏សោយថតថាពៈជាអារម្មណ៍ព្រោះអាស្រ័យមនោសម្ផស្សវេទនានឹងក៏សោយនៅធម្មអារម្មណ៍ដូច្នេះសត្វលោកយើងណាទេណាគុណម្ចាស់ញាតិញោមខ្ញុំកណ្ដាលខ្ញុំបានសពថ្ងៃដែលដឹងខ្លួនសប្បាយរីករាយហ្នឹងណាក្នុងរូបសម្លេងក្នុងរសថតថាពៈនិងធម្មអារម្មណ៍ហ្នឹងណាគឺព្រោះអាស្រ័យផាសៈដែលជាបច្ច័យខាងក្នុងឲ្យថាបានស្អីពីអារម្មណ៍នឹងអត់ទេទៀតអារម្មណ៍ខាងក្រៅដូចឆ្អឹងអញ្ចឹងគឺគ្រាន់តែជារបស់មិនទៀងកើតឡើងហើយរត់ទៅយ៉ាងឆាប់រហ័សអ្នកណាចាប់យកអារម្មណ៍មកធ្វើជារបស់ខ្លួនឯងបានគឺអត់ទេមកកាន់កន្លងនៃចក្ខុហើយត្រូវអស់ទៅមកកាន់កន្លងនៃសោតៈហើយត្រូវអស់ទៅក្លិនរសថតថាពៈធម្មអារម្មណ៍ដូចគ្នាសង្ខារធម៌មិនទៀងប៉ុន្តែផាសៈអស់ពីអារម្មណ៍បច្ចុប្បន្នអារម្មណ៍អតីតនៅតែបោះអញទៀតទាំងតែរបស់នោះរលត់ទៅហើយហ្នឹងណាអស់ទៅហើយហ្នឹងក៏នៅតែបោះអញដែរសំឡេងនឹងអស់ទៅហើយក៏នៅតែជាសំឡេងជាទីពេញចិត្តជាទីប្រាថ្នារូបនឹងយ៉ាងណាដែលអស់ទៅហើយហ្នឹងក៏នៅតែជាប់ជំពាក់ហ្នឹងអញ្ចឹងណារបស់ដែលអស់ទៅហើយអត់មានតាំងនៅក្នុងទីណាហ្នឹងក៏គិតដើម្បីស្រឡាញ់គិតដើម្បីប្រាថ្នាជាប់ជំពាក់ក្នុងរបស់ដែលអត់មានហ្នឹងណានឹងរឿងអីរឿងនេះបានថាដោយអំណាចកាមវិតកៈព្រឹកទៅដើម្បីក្តីជាប់ជំពាក់សម្គាល់ថាទៀងសញ្ញានឹងសម្គាល់ថាសុខសម្គាល់ថាជារបស់ខ្លួនតាមពិតរូបសម្លេងក្លិនរសថតថាពៈនិងធម្មអារម្មណ៍អស់ទៅសូន្យទៅជានិច្ចអត់នៅក្នុងវិស័យនៃបុគ្គលណាចាប់បានឡើយតែការសោយអារម្មណ៍ព្រោះផាសៈជាបច្ច័យចឹងការសោយអារម្មណ៍នឹងមានអារម្មណ៍អតីតការសោយអារម្មណ៍មានអារម្មណ៍អនាគតការសោយអារម្មណ៍មានអារម្មណ៍បច្ចុប្បន្នទាំងដែលការសោយអារម្មណ៍នឹងជាបច្ចុប្បន្នព្រោះផាសៈជាបច្ច័យក្នុងបច្ចុប្បន្នតែអារម្មណ៍នឹងវាចែកទៅជា3កាលអតីតអនាគតបច្ចុប្បន្នតែការសោយអារម្មណ៍គឺតែក្នុងបច្ចុប្បន្ននឹងឯងតែប៉ុណ្ណោះអញ្ចឹងនឹងបានជាព្រះអង្គទ្រង់ត្រាស់សម្ដែងថាកាមទាំងឡាយឧបមាដូចជារាងឆ្អឹងណាទេណាអដ្ឋិកੰខលោឧបមាកាមានប៉ុន្តែបើនិយាយពីរឿងបញ្ញាវិញរឿងនេះគឺប្រព្រឹត្តទៅដើម្បីបញ្ញាណាទេណាតែព្រះអង្គទ្រង់សម្ដែងនេះមិនមែនជារឿងសរសើរកាមគុណទេព្រះអង្គសម្ដែងពីរឿងទោសហើយបញ្ញាឃើញតាមដូចជាព្រះអង្គសម្ដែងអញ្ចឹងឃើញថាវាអត់មានបានប្រយោជន៍វាអត់មានបានទីពឹងខំប្រឹងយ៉ាងណាទៅក៏មិនបានទីពឹងអំពីកាមនោះដែរឃើញថារបស់ទាំងអស់នឹងតែអស់ទៅជានិច្ចអញ្ចឹងម្យ៉ាងទៀតប្រៀបបីដូចជាសត្វក្អែកដែលហើរឯកដល់អាកាសសម្លឹងមើលមកក្រោមនឹងឃើញដុំថ្មមួយដុំនឹងរៀងដូចដុំខ្លាញ់ដុំសាច់អញ្ចឹងទេថាត្រេកអរចាបោះពួយសម្ដៅវមកឆ្វែលជុំវិញដុំថ្មហ្នឹងទៅវាមានបានបរិភោគឯណាចូលពោះអត់ទេព្រោះវាមិនមែនជាសាច់ខ្លួនឯងមើលច្រឡំតានឹងយ៉ាងណាការដែលនៅការមតណ្ហានៅការចាប់ជំពាក់
ก็สำคัญรูปสำเร็จคนรัวพัดทับเปะนั้นถ้าจีระบอกกลัวบริโภคถ้าจีระบอกบ้านเราตีปึ้งอดบ้านไอ้ก็อดตื้อเอาจากบ้านวัฏกรรมนั้นหลับตื้ออดจัดนะนั่งสำคัญถ้าจีตีปึ้งเจ้าน่ะอย่างน่ะmìnhโดจีรัวเจียดฟัดมันเมียนขนมดมทมออย่างนะวัฏกรรมนั้นโดยเฉลี่ยเตียนรัวเจียดกอมันเมียนขนมดมทมอนั่งอย่างไหมอย่างน่ะวัฏกรรมนั้นมันบ้านเราตีปึ้งโดยเฉลี่ยสัตว์ไก่นั่งเตยข้าวเจงตื้อโดยมันอะไรดมทมอนุอย่างน้าปัญญาเคยโตในกามต่างหลายมันบ้านเราตีปึ้งก็เลี้ยบังเจ้าเรื่องนี้เราโคตรดอยวิปัสสนาเตียนเคยจะบ้านเราจะเข้าไปเย็นในเองมันเมนเจียตูคลุนสอบแต่ไปเย็นนั่งมันเมนเจียตูคลุนเพียนไปเย็นมันเมนเจียตูคลุนจีวห้าไปเย็นมันเมนเจียตูคลุนกายไปเย็นมันเมนเจียตูคลุนนะก็มันอะไรจมพูรูปสำเร็จคลั้นรบนั่งเข้าถับแปะจังมีอย่างที่เตรียมสมาสามพุทธพระองค์ทรงตรัสแสดงข่าวกามทั้งหลายอุปมาโดยเจียดมสัตว์ดมสัตว์เจียดบอสได้ปุสัตว์ทั้งหลายประเจงขี้นี่ตันดามขี้นี่สัตว์ใครความดมสัตว์นุหาเตอสัตว์ใครจะเตยหาดังตามกล้อยตัวเจียปุสัตว์ได้หาดังเตอนุเหนื่อยหอดชอบสำราแต่สัตว์ใครในตามเพลิดดังต่อแต่เดียดเบอร์มันโปรมเลงเจ้าเต้ก็ดอยในสิ่งใดหอดสลับมันบ้านเล็บดมสัตว์นุเลยเรื่องกาได้พระองค์ทรงสำได้อย่างปีสัตว์ใครความดมสัตว์นี่มันเข้าปีสัตว์โลกความวัฏฏกรรมเดียดความในกรรมกับคนปรามประการนี่โดยใครความดมสัตว์อย่างบ้านแต่สิ่งใดเนื่อยฮัดลมบะดำไปรถกิจจันยน้ำปีเพลิงใช่นารถกิจจันยำปีตึกเล็กหน่อยนารถกิจจันยำปีเจ้านารถกิจจันยำปีเกรับโอ้นารถกิจจันยำปีบอกว่ามันจะตีสลันดำไปแต่ตัวในโมรดะให้การได้ความปรังรถกิจจันอย่างนี้เวียนเมียนบามตีปึ้งเนื้อระบอบนู่นนี่นาปราศจากตีปึ้งบ้ามันประเลงเจ้าเตบ้ามันเรียกบังเจ้าเตดอยในสิ่งใดสลับนั่นเองนะนี่คือจิตชั่วโมงในการสลับขนมวัดสังสารได้บอกว่าปึ้งวัดเท่ากามนู่นอย่างนะเหมือนบ้านในพุทธคุณจะตีปึ้งตีหรือเลิกเหมือนบ้านในธรรมคุณจะตีปึ้งตีหรือเลิกเหมือนบ้านในซ่องกับคุณจะตีปึ้งตีหรือเลิกเหมือนบ้านกับประในทัวร์แต่ซ้ำทัวร์ดาวทัวร์นั่นเองนะในสลับขนมวัดสังสารนั่นเองโปรให้แต่เหมือนโปรเล่งในวัดเท่ากามจังสิ่งใดนี้มันเกี่ยวกับปักขัดปังคอมเตประโทในขนมกระปุกศาสนาแต่เกี่ยวกับสมได้เอาเชิญสิ่งใดปัจเจกแสดงจังนะเจ้าหน่ะคุณจะเหยียดโยมก็อาจเชิญบานฉบับกานะเบอร์เมียนประเดประเตียในปัญญาปุปรตือดังใบเชิญขาในขนมวิญญาณนี้มันเมนเจสัตมันเราหายกาได้เหมือนเมียนตูคลุนในขนมโลกคือเจียมแมงกัวดอกดำจัดหนึ่งไอ้กับประเทศดังใบมันหยอบยัวหนึ่งโลกกระโทปราศจากในสิ่งใดเตรงอปราศจากในสิ่งใดเศร้าดอนในสิ่งใดเซมเยี่ยมยังกลัวดอกดำโดยฉะนั้นมันจับจุ่มเปียมันบอยบ่มนอสมบัติขนมโลกปวดแต่เคยฉบับในซ่องคาระโลกหนึ่งไอ้มันเมนเจสัตบานรุยคล้วนนี่เจ้าน่ะมันจัดมันจับจุ่มเปะมันเตรงอมันประกันมอมในขนมโลกนี้จับตกขาเจียมแมงกลัวดอดดำนะโดยฉะนั้นสิ่งใดนี้ทุกคนมีใจเหยียดโยมอาจยังเชียบบานขาสิ่งใดตกตกเราบอกกามกับคนนึงเมียนจานใบจานยางนะมามวยนู้เปรียบอุปมาใบโดเชียร์ในเด็กปิ้งจะได้หรือเงยเพลิงกระไดนะได้บอกว่าหนึ่งไอ้คลายฉลับสลายรัวไอ้คลายตกสลายศพดาวเมาส์เตยติดจับบอกถึงโจยจะขนมรสในหรือเงยเพลิงนกไอ้อย่างน่ามิ้งรสในหรือเงยเพลิงนี่คือจิตชั่วโมงในกามกับคนได้จับจุดเปะขนมรูปสำเร็จขนมรูปพับทับเปะยกในรูปสำเร็จเคลื่อนตัวพัดทับเตะได้จิตตีสลันจิตตีเตรอจิตตีปิงจิตนี่จิตตีปึ้ง
chẳng tới có đo nơi thì cái đây tục lầm bạc cái đau cả hai đôi chia rần đau để pin cả đau đông rồi ngợp phèn xài cái đau ngum á chứ nào ngum rồi hai trái huồng hai vật thọ cam tương lai na trọc sụm bạc na cồn na phệ dê pha mây sập rụp chẳng ó nâng có pro tại đường ấy vì pro tại tốt rồi bác cam mà còn việc bệnh đôi chỉ căn cục lên bệnh chạc cho đường chẳng ó ní cứ sắp tại giờ ca thành đại khơi thả trời tại lên cháu trời tại liệt bằng cháu lá tam rồi dạy này ca phơi tiền khác tới tam rồi dạy này ca để xa sơ tam rồi dạy này ca ấp rong phê và nia samatha nâng vị pasana rồi tới đợt đây khơi tốt này ca mà cuốn tăng vị khác phơi tiền tới tiền để trời liệt bằng nữ vật thọ cam bàn chấm nuốt một bên nơi cổ so là thổ sập rục nặng tiền của so nặng sơ của so nặng meta phê và nia miền Panya từ đây ngọcយ៉ាងណាប្រព្រឹត្តទៅសុខចិត្តយកវត្ថុកាមនឹងដូរយកមកវិញនៅកុសលធម៌ដ៏មានតម្លៃប្រសើរចឹងនេះគឺសុខចិត្តលះបង់នៅសេចក្តីសុខតូចដូរយកសេចក្តីសុខធំទេមិនសុខចិត្តលះបង់នៅសេចក្តីសុខធំព្រោះហេតុតែសេចក្តីសុខតូចទេក្តីសុខតូចគឺសុខនៅក្នុងកាមប៉ុន្តែគុណចាស់ញាតិញោមចារណាមើលសេចក្តីសុខនឹងមានច្រើនប៉ុណ្ណាព្រោះហេតុតែសុខចិត្តយកនៅសេចក្តីសុខតិចតួចប៉ុន្តែបើកាលណាយកសេចក្តីសុខដែលជាលោកតរៈសុខដែលជាសុខដែលប្រសិទ្ធៈសេចក្តីអាល័យប្រសិទ្ធៈសេចក្តីត្រេកអរនោះវាធំធេងណាស់ធំធេងដោយពន្លឺព្រះសូរិយាពន្លឺព្រះអាទិត្យយកមកប្រៀបជាមួយគ្នានឹងពន្លឺអំពិលអំពែកអញ្ចឹងពន្លឺនឹងខុសគ្នាប៉ុណ្ណាទៅប្រៀបគ្នាមិនបានទេណាពន្លឺព្រះអាទិត្យនឹងបំភ្លឺក្នុងទ្វីបទាំង4ទាំងមនុស្សលោកទាំងទេវលោកចាំណាប៉ុន្តែថាពន្លឺអំពិលអំពែកតិចតូចជាទីបំផុតសេចក្តីសុខក្នុងកាមដូចប្រៀបបាននឹងពន្លឺអំពិលអំពែកប៉ុណ្្នឹងឯងតែលោកតរៈសុខនឹងធំធេងណាធំធេងអស្ចារ្យនេះមិនហួសឧបនិស្ស័យគុណចាស់ញាតិញោមណាតែនៅក្នុងព្រះពុទ្ធសាសនាអប់រំបញ្ញាទៅឃើញសង្ខារធម៌គ្រប់យ៉ាងដែលមានការកើតឡើងហើយមិននៅក្នុងអំណាចមិនមែនជារបស់យើងទាំងមិនមែនអ្វីដែលថាជាយើងនោះនឹងរូបសម្លេងក្លិនរសផតថពៈធម្មរមជាសង្ខារធម៌តែតែអស់ទៅសូន្យទៅជាធម្មតាវិញ្ញាណដែលដឹងនៅអារម្មណ៍នោះតើវិញ្ញាណណាជាសត្វតើវិញ្ញាណណាជាបុគ្គលជាខ្លួនយើងឥឡូវនេះគុណចាស់ញាតិញោមឃើញទេវិញ្ញាណនឹងព្រឹកទៅដើម្បីដឹងអីដឹងរឿងកំពុងស្ដាប់ធម៌ហ៎ដឹងទៅមិនមែនជាយើងឯណាដឹងតែបន្តិចទៀតទៅផ្ទះហើយដឹងទៅមិនមែនជាយើងគឺវិញ្ញាណអញ្ចឹងប្រគុណចាស់ញាតិញោមនៅណាអត់មាននេះហើយជាការបូជាចំពោះព្រះត្រៃរតន៍ជាការបូជាដ៏អស្ចារ្យគឺការបដិបត្តិបូជាទេតែអស្ចារ្យធំធេងសេចក្តីនេះគឺថាយើងស្ដាប់ពុទ្ធប្រវត្តិនឹងអំពីអភិនិហាបារមីរបស់ព្រះបរមពុរិស័ទនឹងយ៉ាងណាយើងមិនអាឡោះយើងមិនអាល័យណាតាំងនៅក្នុងភេទជាគរាវៈក៏ពិតមែនបរិភោគប្រើប្រាស់នៅបច្ច័យ4តែថាមិនមែនជាការបរិភោគដោយយកជាទីពឹងទេមិនមែនបរិភោគដើម្បីថាសេចក្តីត្រេកអរមិនមែនទេទៀតអ្វីទាំងអស់គឺតាំងនៅក្នុងសភាពសច្ចៈយ៉ាងពិតមិនប្រព្រឹត្តទៅហួសអំពីព្រំដែននៃការប្រើប្រាស់ដូចជាសម្ពុតក៏អាវចៃវរបិណ្ឌបាតសេនាសនៈអីហ្នឹងគិលានបច្ច័យភេសជ្ជៈថ្នាំអីទាំងអស់ហ្នឹងគ្រាន់តែសម្រាប់អនុគ្រោះដល់ព្រះមច្ឆរិយធម៌កាលណាបើមានជីវិតប្រព្រឹត្តទៅដើម្បីអប់រំចម្រើនបញ្ញាសិក្សារៀនសូត្រព្រះធម៌តែប៉ុណ្ណោះមិនមែនដើម្បីបាននៅបច្ច័យ4នេះប្រកម្មទិដ្ឋិចម្លើងមានអ្នកបង្អួតគ្នាទេអត់ទេទៀតយើងគួរនឹកឃើញដល់ព្រះពុទ្ធដីកាដែលព្រះអង្គសម្ដែងអំពីឆ្នាំបិទតំបៅនិងសម្ពុតរុំតំបៅទៀតមិនមែនជារឿងដែលយើងត្រូវបង្អួតគ្នាទេទៀតរឿងសម្ពុតរុំតំបៅនេះគឺមិនត្រូវបង្អួតគ្នាតតែសោះប៉ុន្តែយើងរីករាយភ្លើតនៅក្នុងកាមណាបង្អួតដល់តែតំបៅគ្នាទៀតហ្នឹងមិនត្រឹមតែសម្ពុតរុំតំបៅទេឬគូសង្វេគទេណាហ្នឹងដូច្នេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីរឿងឧបាទានខណ្ឌ5នេះជាតំបៅទៀតឃ្លានស្រេកគ្មានថ្ងៃស្រាកស្រានតែទីបំផុតទៅជាត្រេកអរនឹងឆ្នាំបិទតំបៅទៅវិញឈ
chư lùm bạc đau cả hai tục tam phơi cai tại bay tới chỉ trade o nâng tầm quật rung tầm bay nằm bật tầm bay sập cột cứ chỉ ca trade o nâng tầm bay trade o nâng u pa tiên là thành tục tới chỉ trade o nâng phải chạy buôn bài crom tê chia cầm mo này xem là chắc gì